ជាតិក្រោមប្រធានបទបរិស្ថានស្អាតនាំមកនៅសុខភាពល្អ មន្ទីរបរិស្ថានខេត្តប៉ៃលិននាព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2015នេះបរិបចំទិវាអនាម័យបរិស្ថានក្រមប្រធានបទបរិស្ថានស្អាតនាំមកនៅសុខភាពល្អពិធីនេះប្រារព្ធធ្វើនៅក្នុងបរិវេណសាលាក្រុងប៉ៃលិនស្ថិតក្នុងភូមិអូតពុកក្រមសង្កាត់ទួលល្វាក្រុងប៉ៃលិនដែលមានការចូលរួមពីថ្នាក់ដឹកនាំខេត្តកងកម្លាំងប្រដាប់អាវុធលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្រជាពលរដ្ឋជាច្រើនកកក ស្ថិតនៅក្នុងបរិវេណសាលាក្រុងប៉ៃលិនក្នុងភូមិអូតពុកក្រមសង្កាត់ទួលល្វាក្រុងប៉ៃលិនមន្ទីរបរិស្ថានខេត្តបានរៀបចំទិវាអនាម័យបរិស្ថានជាតិ23វិច្ឆិកាស្ថិតនៅក្រោមអធិបតីភាពឯកឧត្តមមីមាក់អភិបាលរងខេត្តដែលមានការអញ្ជើញចូលរួមពីលោកកឹមសុខាប្រធានមន្ទីរបរិស្ថានខេត្តព្រមទាំងថ្នាក់ដឹកនាំមន្ទីរនានាជំនាញខេត្តកងកម្លាំងប្រដាប់អាវុធ លោកគ្រូអ្នកគ្រូសាសានុសិស្សអមដោយប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនកកផងដែរលោកមីមអភិបាលរងខេត្តប៉ៃលិនបានថ្លែងនៅក្នុងឱកាសនោះថាសប្តាហ៍នេះនៅក្នុងខេត្តប៉ៃលិនបាននឹងកំពុងយកចិត្តទុកដាក់ខ្លាំងទៅលើអនាម័យសុខភាពក្រុងក៏ដូចជាតាមសួនច្បាររមុំមូវវាមានឯករាជ្យតាមមាត់ស្ទឹងកេរៈឋានគ្រប់នៅរមណីយដ្ឋានពិសេសគឺតំបន់ជាប់ព្រំប្រទល់កម្ពុជាថៃ ក្នុងគោលបំណងទាញនៅភ្ញៀវទេសចរជាតិនៅអន្តរជាតិឲ្យមកកំសាន្តទឹកដីត្បូងពេជ្ររបស់ខ្មែរមួយនេះចំណែកលោកកឹមសុខាប្រធានមន្ត្រីបរិស្ថានខេត្តប៉ៃលិនដែលជាអ្នករៀបចំកម្មវិធីនោះក៏បានឡើងថ្លែងឲ្យដឹងដែរថាជាផ្នែកដើម្បីការពារបរិស្ថាននិងអនាម័យរហូតមកដល់ពេលនេះខាងក្រសួងបរិស្ថានបានរៀបចំច្បាប់ថ្មីហើយហើយនឹងដាក់ឲ្យដំណើរការនៅពេលឆាប់ៗខាងមុខនេះដោយត្រូវផ្អែកផាកពីនៃទៅលើជនណា ដែលយកសម្រាមទៅបោះចោលតាមទីសាធារណៈដោយគិតជាប្រាក់ចាប់ពី2មរៀលទៅដល់4មរៀលហើយចំពោះករណីមរៀងចាលអាចពីនៃលើសពីនោះទៅទៀតជាមួយគ្នាលោកក៏បានសំណូមពរឲ្យពលរដ្ឋទាំងអស់ចូលរួមសហការគ្នាដើម្បីរក្សាអនាម័យក្នុងក្រុងនិងទូទាំងខេត្តប៉ៃលិនទាំងមូលចាប់ពីថ្ងៃនេះតទៅ